បាទសូមជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពគណៈពេលនេះយើងខ្ញុំកំពុងធ្វើការផ្សាយតាក់ទងទៅនឹងកិច្ចពិភាក្សាពិសេសមួយស្តីអំពីសកម្មភាពនៃសិល្បករសិល្បការនីយើងផងដែរហើយវត្តមាននៃការចូលរួមភ្ញៀវរបស់យើងថ្ងៃនេះមានអ្នកនាងចនច័ន្ទលក្ខណាបាទសូមជម្រាបសួររួមទាំងកញ្ញាវ៉ានីឡាផងដែរជម្រាបសួរបាទដោយដែលទស្សនិកជនបានដឹងហើយគឺអ្នកនាងចនច័ន្ទលក្ខណាបានបង្កើតសមាគមមួយដែលមានឈ្មោះថាសមាគមមិត្តសិល្បៈស្ម័គ្រជួយសង្គមដែលសមាគមនេះបានធ្វើសកម្មភាពជួយដល់សិល្បករសិល្បករនីជាពិសេសជួយដល់បណ្ដាបងប្អូនប្រជាពលរដ្ឋដែលជួបនឹងបញ្ហាតាមទីជនបទផងដែរសូមជម្រាបសួរដល់អ្នកនាងចនច័ន្ទលក្ខណាផងដែរតាមរយៈការបង្កើតសមាគមនេះគោលដៅសំខាន់របស់យើងគឺអ្វីខ្លះទៅអ្នកនាងបាទអរចាសម្រាប់គោលដៅនៃសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមគឺយើងមានគោលដៅទី1គឺយើងចង់ប្រមូលផ្ដុំអ្នកសិល្បៈទាំងអស់ទាំងបុរសទាំងនារីទាំងចាស់ទាំងក្មេងមករួបរួមគ្នាដើម្បីជួយដល់សង្គមចាហើយទី2នោះគឺសមាគមយើងខ្ញុំគឺនឹងជួយដល់សិល្បករសិល្បករនីដែលគាត់កំពុងតែជួបទុក្ខលំបាកមានជំងឺឈឺស្កាត់ផ្សេងផ្សេងនិងមានបញ្ហាផ្សេងផ្សេងចំពោះសិល្បៈទាំងចាស់ទាំងក្មេងទាំងអស់ដូច្នេះហើយគឺខាងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមគឺយើងមានផ្ដល់ជូនបើសិនជារាល់សិល្បករសិល្បករនីដែលគាត់មានបញ្ហាតាក់ទងទៅនឹងផ្លូវច្បាប់ឬក៏មានការប្រឹងផ្ដល់គ្នាគឺឬក៏ត្រូវការមានបញ្ហាអ្វីមួយតទៅទៅនឹងការរំលោភបំពានអ្វីគឺខាងសមាគមនឹងផ្ដល់ជួយមេធាវីជួយដែរមិនគិតថវិកាឡើយបាទហើយដូចដែលទស្សនិកជនបានដឹងហើយរយៈពេលថ្មីថ្មីនេះគឺតាមបណ្ដាញសង្គម Facebook គឺតទៅទៅនឹងសិល្បករនីយើងគឺកញ្ញាវ៉ានីឡាដែលជាតារាចម្រៀងប្រចាំផលិតកម្មនៅហុងមៀនផងដែរហើយបានលេចចេញទៅរូបភាពដែលមិនគប្បីនៅក្នុងសង្គមជាពិសេសតកតងទៅនឹងរូបមិនល្អនេះហើយក្នុងនោះសមាគមនេះក៏បានចូលរួមចំណាយក្នុងការជួយដល់កញ្ញាផងដែរអានាងចន់ចាស់លក្ខណៈអាចជម្រាបបានទេតើសកម្មភាពដែលសមាគមជួយដល់ប្អូនស្រីតើជួយដោយវិធីណាដែរបាទចាសម្រាប់រឿងរបស់ប្អូនស្រីវ៉ានីឡាពួកគាត់គឺជាសិល្បករនីចំនួនក្រោយនឹងខ្ញុំទេចាប៉ុន្តែដោយសារគាត់ជាស្ត្រីភេទទន់ខ្សោយហើយដោយសារនេះខ្ញុំបានឃើញតាមបណ្ដាញសង្គម Facebook ចែកចាយនៅរូបភាពមិនល្អរបស់គាត់តែគាត់មិនបានអនុញ្ញាតដូច្នេះហើយដោយសារតែសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមរបស់យើងក៏មានខាងមេធាវីសម្រាប់ការពារក្តីដូច្នេះនេះខ្ញុំក៏បានពិភាក្សាគ្នាជាមួយសមាជិកផ្សេងៗថានឹងជួយលើកទឹកចិត្តដល់ប្អូនផងហើយក៏យើងបានផ្ដល់ជូននៅមេធាវីចំនួន2រូបដើម្បីជួយសិក្សាពីការងាររបស់ប្អូនជាជាពិសេសតកតងទៅនឹងបញ្ហាដែលកំពុងកើតមានលើប្អូនស្រីវ៉ានីឡានេះតែម្ដងចា៎បាទប្អូនស្រីនីឡាក៏ប្រកាសជាគឺថាអារម្មណ៍ធម្មតាទៅណាយើងកាលណាយើងមានបញ្ហាលេចមានជារូបអញ្ចឹងពិតជាទុកកង្វល់ក្នុងចិត្តពិតជាមានប្អូនយ៉ាងម៉េចដែរពេលដែលបានជួបជាមួយនឹងសមាគមរបស់គាត់ហើយគាត់បានចូលរួមជួយដល់ប្អូនយ៉ាងម៉េចដែរក្នុងចិត្តរបស់ប្អូនចង់និយាយថាកាលពីដំបូងពេលដែលខ្ញុំមានបញ្ហានឹងព្រលៀមនឹងគឺធ្វើឲ្យនាងខ្ញុំតទៅរកនឹងការអមអាចខ្លាំងចាដែលល្អពេលដែលលេចឃើញនោះរូបភាពរបស់នាងខ្ញុំជាច្រើនសន្លឹកដែលមានជនខលខូចគាត់បានយករូបរបស់នាងខ្ញុំទៅចែកចាយបន្តនិងបោផុសជាសាធារណៈនៅក្នុង Facebook ហើយនាងខ្ញុំបានឃើញនៅផេកមួយចំនួនក៏ដូចជា account ផ្សេងៗគាត់បាន share រូបរបស់នាងខ្ញុំចាហើយធ្វើឲ្យនាងខ្ញុំពិបាកព្រមចាដោយសារតែវានៅពេលដែលអញ្ចឹងទៅគឺនៅពេលដែលរូបរបស់នាងខ្ញុំចេញជាសាធារណៈបែបនេះគឺធ្វើឲ្យនាងខ្ញុំអាម៉ាស់បាក់ទឹកចិត្តហើយក៏ដូចជាបាត់បង់នៅតម្លៃរបស់នាងខ្ញុំទាំងស្រុងរក្សាអស់ហើយរូបងល់នោះគឺបានចេញជាសាធារណៈអ្នកណាក៏គេបានឃើញដែរប៉ុន្តែដោយសារតែបើមានសមាគមបងសាច់ចន់ៗលក្ខណៈដែលបើគាត់ជាប្រធានគាត់មិនត្រឹមតែផ្ដល់នៅមេធាវីជូនរូបនាងខ្ញុំទេគឺគាត់ថែមទាំងលើកទឹកចិត្តរូបនាងខ្ញុំកុំឲ្យនាងខ្ញុំកាត់ខ្លីពីព្រោះថានាងខ្ញុំអត់ដែរមានបញ្ហាអញ្ចឹងទេដល់ពេលមានបញ្ហាអញ្ចឹងមកនាងខ្ញុំតែងតែចូលទៅមើល comment អញ្ចឹងឃើញថាបងប្អូនមកចំនួនទួចទេគាត់ចេះតែឌីលនាងខ្ញុំអញ្ចឹងនាងខ្ញុំទទួលខុសហើយថានាងខ្ញុំខុសព
ន្តែមិនមែននាងខ្ញុំតែភ្លើភ្លើនហើយមនុស្សគ្រប់គ្នាសុទ្ធតែមានរូបរបស់នាងខ្ញុំឯងចាអញ្ចឹងអ្នកដែលធ្វើអ្នកដែលទទួលគឺគេដឹងច្បាស់មានតែខ្ញុំហើយនឹងគេដែលដឹងរឿងនេះច្បាស់អឺនាងខ្ញុំក៏អត់ខឹងទៅមកបងអូនទស្សនិកជនឲ្យគាត់ចេះទេដៀលនាងខ្ញុំដែរគាត់ថានាងខ្ញុំល្ងងហើយមានពាក្យអសុរជាច្រើនមកលើនាងខ្ញុំប៉ុន្តែនាងខ្ញុំចង់ជំរាបទៅបងប្អូនថាការអឺភាពអមាស់ទាំងអស់នេះគឺកើតឡើងជាពីការស្រឡាញ់ហើយនឹងទុកចិត្តរបស់នាងខ្ញុំមិននាងខ្ញុំភ្លើតភ្លើនចិត្តតែដើរធ្វើអញ្ចឹងទេចាបាទអរគុណសម្រាប់អ្នកនាងចន់ច័ន្ទលក្ខណាវិញនៅពេលដែលដឹងថាប្អូនស្រីជួបនៅបញ្ហាបែបនេះតើក្នុងនាមយើងជាសមាគមតើជំហានដំបូងតើយើងចូលរួមចំណែកជួយដល់ប្អូនស្រីដោយវិធីណាដែរសម្រាប់ខ្ញុំពេលដែលបានទទួលឃើញ website ជាច្រើនឬក៏រូបភាពចែកចាយនៅប្រព័ន្ធសង្គម Facebook នេះខ្ញុំមានអារម្មណ៍ថាតក់ស្លុតព្រោះថាពេលនោះនាងខ្ញុំបានឃើញបងប្រុសរបស់គាត់បានផុសនៅគាត់ថាគាត់នឹងមានរៀបចំជាផ្លូវច្បាប់ដាក់ពីបណ្ដឹងទៅខាងក្រសួងមហាផ្ទៃអីអញ្ចឹងបាននាងខ្ញុំគាត់ថាប្រហែលជាមិនទាន់មានផ្លូវច្បាប់ណាមួយដែលគាត់អាចយល់ដឹងឬក៏យ៉ាងម៉េចអីអញ្ចឹងពួកខ្ញុំអាណិតទឹកចិត្តបងប្រុសអញ្ចឹងខ្ញុំក៏បានផ្ញើសារទៅបងប្រុសរបស់គាត់ផ្ញើសារទៅគាត់សួរពីដំណើរដើមតងថាតកតងទៅនឹងផ្លូវច្បាប់យ៉ាងម៉េចហើយខាងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមនឹងតើមានអ្វីអាចជួយចែករំលែកបានឬក៏អត់អាចជួយសម្រាលបន្ទុកនឹងបានឬក៏អត់ហើយខ្ញុំចង់ដឹងថាតើគាត់មានមេធាវីហើយឬនៅឬគាត់ត្រូវស្ម័គ្រចិត្តថាដាក់ពាក្យប្តឹងយ៉ាងម៉េចទៅជន់ខលខូចទាំងនោះអញ្ចឹងខ្ញុំបានសួរដឹងក្តៅក្តាប់ព័ត៌មានពីគាត់និងបងប្រុសគាត់ហើយក៏សម្រេចចិត្តថានឹងណាត់ជួបគ្នាហើយក៏បានស្វាគមន៍យើងក៏បានផ្ដល់ជូននៅមេធាវីចំនួន2រូបហើយក៏ខ្ញុំផ្ដល់ឲ្យគាត់ធ្វើការជួបពិភាក្សាគ្នានិយាយពីដំណើរដើមតោងយ៉ាងម៉េចបាទអរគុណណាស់ដល់លោកនាងចន់ច័ន្ទអង្គណាដែលបានចូលរួមចំណែកជួយដល់បងស្រីដែលកំពុងតែជួបនៅបញ្ហាហើយបញ្ហានេះជាបញ្ហាដែលជួបនឹងរឿងអាម៉ាស់ជាច្រើនសម្រាប់សង្គមផងដែរចំពោះបងស្រីវិញនៅពេលឮថាពេលដែលកើតរឿងភ្លាមគឺថាអារម្មណ៍ក្នុងចិត្តនឹងគឺបានតែអត់ចង់ឃើញសង្គមទៀតមិនអញ្ចឹងណាអាម៉ាស់អញ្ចឹងពេលដែលបានខាងសមាគមជួយអញ្ចឹងតើបងមានអារម្មណ៍បែបណាដែរចាបងទៅពេលដែលមានបញ្ហាអញ្ចឹងព្រមគឺពេលហ្នឹងខ្ញុំតក់ស្លុតសម្បីតែយំក៏នឹកខ្ញុំយំអាចចេញណាដែរចាមានមិត្តភក្តិរបស់ខ្ញុំខលមកជាប់គ្នារហូតថារូបរបស់ឯងត្រូវបានគេយកទៅផុសហើយគេផ្អើលឡើងពេញហ្នឹងហើយគឺមានអ្វេនរបស់ខ្ញុំជាច្រើននឹងបងសិល្បករសិល្បៈការនីផ្សេងផ្សេងទៀតគាត់បានឆាតមកប្រាប់ខ្ញុំឲ្យផ្ញើរូបរបស់ខ្ញុំមកឲ្យខ្ញុំផ្ទាល់ហ្មងពេលហ្នឹងគឺសម្បីតែខ្ញុំចောက်ទៅក្រមឬសូសលេងម៉ាក់ខ្ញុំហៅញ៉ាំបាយហីក៏ខ្ញុំមានខ្ញុំបាយពីព្រោះឲ្យខ្ញុំដឹងថាអូប្រហែលជាម៉ាក់ខ្ញុំគ្រួសារខ្ញុំក៏បានដឹងឬនឹងអស់ហើយពីដំបូងឡើយគឺខ្ញុំគិតថាបងខ្ញុំហើយម៉ាក់ខ្ញុំអីហ្នឹងគឺគាត់បន្ទោសខ្ញុំខ្លាំងហើយតែធៀបផិតគាត់ដឹងថាយើងកំពុងតែមានបញ្ហាក្នុងចិត្តពួកគាត់គឺគាត់តក់ស្លុតដូចខ្ញុំអញ្ចឹងមិនដែលគាត់និយាយអីទាំងអស់ហើយនាងខ្ញុំមិនត្រឹមតែនៅឆ្ងាយពីបងប្អូនសំបីតាមិត្តភក្តិរបស់នាងខ្ញុំឬដែលនៅជុំវិញខ្លួននិងកន្លែងផ្សេងៗដែលនាងខ្ញុំធ្លាប់ទៅសំបីតាជិះឡានតាមផ្លូវគឺនាងខ្ញុំអត់មានមុខទេនាងខ្ញុំតាណាមអាចសង្កត់ពាក់ម៉ាស់ពាក់វិនតាពីព្រោះអីនាងខ្ញុំអាម៉ាស់ខ្លាំងពេកហើយសម្រាប់ការងាររបស់នាងខ្ញុំជាច្រើននាងខ្ញុំបានលុបចោលហើយក៏ដូចជានាងខ្ញុំអត់ទទួលការងារហើយខាងស្ថានីយ៍ទូរទស្សន៍ផ្សេងផ្សេងគាត់បានប្រាប់ខ្ញុំថាឲ្យខ្ញុំធ្វើការធម្មតាទៅធ្វើទឹកចិត្តប៉ុន្តែខ្ញុំមិនអាចធ្វើបានចាគឺនឹងខ្ញុំអត់អាចចេញទៅបរិយាកាសខាងក្រៅបាននឹងខ្ញុំលះខ្លួនឯងនឹងខ្ញុំខ្មាស់គេនេះគឺជាអារម្មណ៍ប៉ិតបងនឹងខ្ញុំចាចាត្រូវឲ្យព្រោះអីពេលខ្លះពេលដែលយើងណាត់ជួបគ្នាយើងទៅគាត់ខ្ញុំមានអារម្មណ៍ថាគាត់មានសម្ពាធជុំវិញខ្លួនគាត់សួរនាំច្រើនថាកន្លែងនឹងមានមនុស្សម៉ាអ្នកអីចឹងហើយមានអ្នកណាខ្លះអ្នកណាខ្លះត្រូវបើជួបគាត់បើថាជាមួយខ្ញុំជាមនុស្សស្រីយើងទៅគាត់អាចជួបបានតែគាត់ចង់ជួបជាមួយមនុស្សប្រុសអ្នកណាត្រូវតែមកជួបគាត់អីចឹងមានអារម្មណ៍ថាគាត់អាចដូចជាឃុំខ្លួនឯងហើយពេលខ្លះយើងព្រោះគាត់ចេញក្រៅថាឲ្យគាត់តាំងស្មារតីនិយាយទៅគាត់ឃើញមនុស្សដើមមកចិត្តមើលគាត់គឺគាត់មានអារម្មណ៍ថាគាត់ខ្លាចគេចាអញ្ចឹងយើងចិត្តតែខំ
ផ្ដល់ការលើកទឹកចិត្តគាត់ធ្វើយ៉ាងណាឲ្យគាត់មានភាពរឹងប៉ឹងឡើងហើយក៏ពេលខ្លះខ្ញុំឃើញគាត់បង្ហោះជាសារថាគាត់ដូចលែងចង់រស់នៅតទៅទៀតអីអញ្ចឹងគាត់ខ្មាស់គេពេកគាត់ធ្វើកំហុសធ្ងន់ធ្ងរអីអញ្ចឹងទៅយើងចិត្តហើយយើងព្យាយាមលើកទឹកចិត្តគាត់បានច្រើនអញ្ចឹងអើតានាងចន់ច័ន្ទលក្ខណាយល់ឃើញយ៉ាងម៉េចដែរនៅពេលដែលសិល្បករយើងសិល្បករនេះយើងជួបបញ្ហាបែបនេះតើខាងសមាគមមានជាសារពីវនីវក៏ដូចជាអប់រំដល់សិល្បករយ៉ាងណាខ្លះទេចាសម្រាប់នាងខ្ញុំគឺក្នុងនាមជាសិល្បករនេះមួយរូបដែរហើយចំពោះរឿងរ៉ាវអាស្រូវជាច្រើនឬក៏មានកំហុសខុសឆ្គងមនុស្សយើងតែងតែកើតមានប៉ុន្តែបើសិនជាក្នុងនាមយើងជាសិល្បៈមួយរូបមិនថាសិល្បករឬក៏សិល្បករនីទេពីព្រោះថាខ្ញុំមិនបន្ទោសប្អូនទេប៉ុន្តែធម្មតានាងខ្ញុំដឹងថាស្នេហានិងក្តីស្រឡាញ់គ្មានដែនកំណត់ទេដូច្នេះហើយអ្វីគឺជាបេះដូងនិងអារម្មណ៍ជាអ្នកបញ្ជាអញ្ចឹងមិនថាតែរឿងរ៉ាវស្នេហាសូម្បីតែរឿងរ៉ាវផ្សេងផ្សេងនេះខ្ញុំគិតថាក្នុងនាមយើងជាសិល្បករព្រោះថាយើងជាសិល្បករគឺជាគំរូមួយដល់ទូទាំងសង្គមដូច្នេះយើងត្រូវតែប្រយ័ត្នប្រយែងខ្លួនយើងត្រូវតែរៀបចំខ្លួនឲ្យល្អដើម្បីជាគំរូដល់មហាជនទាំងឡាយព្រោះថាអ្នកសិល្បៈឬក៏ទូទាំងគឺជាកញ្ចក់ឆ្លុះបញ្ចាំងនៃតថភាពក្នុងសង្គមដូច្នេះហើយមុននឹងសម្រេចចិត្តថាយើងធ្វើអ្វីមួយយើងត្រូវគិតឲ្យបានវែងឆ្ងាយខ្ញុំទទួលស្គាល់ថាអ្នកណាក៏ចេះធ្វើខុសប៉ុន្តែយើងធ្វើខុសហើយយើងដឹងកំហុសអញ្ចឹងពួកយើងទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាហើយបើសិនជាបងប្អូនខ្លះទៀតទៅគាត់មានការសាយគប់នៅគ្រឿងស្រវឹងឬក៏គ្រឿងញៀនអីផ្សេងៗក្នុងនាមយើងជាសិល្បៈពេកខ្លះបើសិនយើងបង្ហាញវាទៅលំទលាយពេកធ្វើឲ្យមហាជនគាត់មានការរិះគន់កាន់តែខ្លាំងឡើងអញ្ចឹងក្នុងនាមយើងជាសិល្បករសិល្បករនេះមួយរូបដាច់ខាតយើងត្រូវតែធ្វើខ្លួនឲ្យខ្លាយទៅជាគំរូល្អសម្រាប់សង្គមជាតិបាទបាទនេះគឺជាបទពិសោធន៍មួយសម្រាប់សិល្បករសិល្បករនេះយើងផងដែរហើយមិនត្រឹមតែជាសិល្បករសូម្បីតែមនុស្សយើងអ្នកយើងធម្មតានៅពេលដែលកើតរឿងបែបនេះគឺអារម្មណ៍ពិតជាមិនអាចទទួលយកបានទេគ្មានណាមួយទទួលយកបានទេហើយទម្រាំតែគាត់ជាសិល្បៈករណីដែលមានគេឈ្មោះនៅលើបានថាគេគ្រប់គ្នាគេស្គាល់គាត់ច្រើនអញ្ចឹងណាចាបាទរូបភាពមិនល្អរបស់គាត់នេះគឺជារូបភាពដែលចាយចាយដោយមិនមានការអនុញ្ញាតពីសម័យខ្លួនអញ្ចឹងនេះខ្ញុំក៏ស្នេហ៍ចិត្តថានឹងជួយគាត់ព្រោះថានេះខ្ញុំមិនចង់ឲ្យអ្នកណាមកមើលងាយឬក៏ផ្ដោតការវាតម្លៃមើលងាយមើលថោកដល់សិល្បករយើងអញ្ចឹងគឺក្នុងនាមខ្ញុំជាសិល្បករនេះហើយគាត់ជាប្អូនគាត់ជាសិល្បករនេះដែលទន់ខ្សោយហើយជាក្មេងចំនួនក្រោយផងអញ្ចឹងបើសិនជាយើងជួយបណ្ដោះបណ្ដាគាត់យើងជួយលើកទឹកចិត្តគាត់ឲ្យគាត់ខ្លាចជាសិល្បករនេះគំរូអញ្ចឹងនេះខ្ញុំជឿជាក់ថាសិល្បករនេះដតីទៀតនឹងមានការប្រុងប្រយ័ត្នខ្លួនកាន់តែខ្លាំងឡើងហើយគាត់ក៏នឹងខិតខំធ្វើខ្លួនឲ្យខ្លាយទៅជាសិល្បករគំរូសម្រាប់ប្រទេសយើងបាទចំពោះលីឡាវិញគឺអ្វីដែលបានកើតឡើងគឺកើតឡើងទៅហើយមិនចឹងណាសម្រាប់ប្អូនមានជាសារអប់រំអីទេសម្រាប់សិល្បករយើងចំនួនក្រោយជាពិសេសអនុពេលដែលកុំឲ្យកើតរឿងបែបនេះដូចជាប្អូនស្រីផងដែរចាសម្រាប់រូបនឹងខ្ញុំនៅពេលដែលនាងខ្ញុំមានបញ្ហាហើយភ្លាមហ្នឹងគឺមានបងប្អូនជាច្រើនចាគាត់បានមេសសេចមកនាងខ្ញុំឲ្យសួរនាំអញ្ចឹងនាងខ្ញុំក៏បាននិយាយប្រាប់គាត់ថាអូនឯងកុំធ្វើដូចបងអញ្ចឹងឥឡូវមើលទៅថាបងមានបទពិសោធន៍ហើយដែលស្រឡាញ់អញ្ចឹងបើសិនជាអូនឯងមានសង្សារមានអីសូមកុំធ្វើអញ្ចឹងទោះបីយើងស្រឡាញ់ទុកចិត្តគេខ្លាំងប៉ុណ្ណាក៏ដោយក៏យើងអត់គួរទៅគេទាំងស្រុងចាអានឹងគេអាចហើយនិយាយថាមកបិទមកបាំងបងដោយសារតែសេចក្តីស្រឡាញ់មួយនេះមិនចង់ទៅជាសង្សារគឺពួកខ្ញុំទាំងពីរហ្នឹងក៏មានកម្រងចាប់បាយគ្នាទៅថ្ងៃអនាគតរួចហើយចាអីហើយគឺអ្វីគ្រប់យ៉ាងគឺនាងខ្ញុំលះបងសម្រាប់គាត់ដោយសារតែនាងខ្ញុំគិតថាថ្ងៃក្រោយទៅគង់តែជាប្តីប្រពន្ធនឹងគ្នាហើយដោយសារការពាក់លួងលោមហើយនឹងការស្បត់ស្បាយជាច្រើនហើយនាងខ្ញុំគឺចិត្តតន់ចានាងខ្ញុំចិត្តតន់ហើយនាងខ្ញុំឆាប់ជឿគេហើយមួយទៀតនាងខ្ញុំឆាប់ជឿនាងខ្ញុំឆាប់ទុកចិត្តគេខ្លាំងមែនតើដូច្នេះសូមបងប្អូនក៏ដូចជាបងបងទាំងអស់គ្នាបើសិនជាមានស្នេហាសូមកុំធ្វើដូចនាងខ្ញុំធ្វើម៉េច
រឿងអក្រក់ដែលកើតឡើងចំពោះនាងខ្ញុំថ្ងៃនេះគឺជាគំរូសម្រាប់នារីទូទៅទាំងអស់គ្នាចា៎បាទអរគុណដល់បងស្រីអរគុណដល់ទស្សនិកជននេះគឺជាបទពិសោធន៍មួយសម្រាប់រឿងរ៉ាវអាស្រូវផ្សេងផ្សេងដែលបានកើតឡើងជាពិសេសបច្ចុប្បន្ននេះតាមរយៈសង្គម Facebook កាលណាយើងមានកើតមានរឿងអីគឺអាឆាប់មែនទែនចា៎តាមរយៈបងស្រីគឺរឿងរ៉ាវនេះបានផ្សព្វផ្សាយហើយខ្ញុំបាទក៏សូមអំពាវនាវដល់បងប្អូនជាពិសេសអ្នកលេខ Facebook ទាំងអស់សូមមេត្តាបញ្ឈប់នឹងការផ្សព្វផ្សាយរូបភាពទាំងអស់នេះគឺវាមិនល្អសម្រាប់សង្គមជាពិសេសសម្រាប់បងប្អូនស្រីផ្ទាល់តែម្ដងដែលជួបនឹងរឿងរ៉ាវផ្ទាល់តែម្ដងអរគុណសម្រាប់អ្នកនាងចន់ចាស់លក្ខណៈមានអីបន្ថែមទេសម្រាប់កិច្ចភាសាយើងថ្ងៃនេះជាពិសេសទៅលើសកម្មភាពរបស់សមាគមផ្ទាល់ចាសម្រាប់សកម្មភាពរបស់សមាគមយើងគឺដូចយើងខ្ញុំបានធ្លាប់ជម្រាបការពីការដែលនេះខ្ញុំបានឡាយជូននៅក្នុងផេករបស់សម្ដេចហើយអញ្ចឹងសម្រាប់នេះខ្ញុំក៏សូមថ្លែងអំណរគុណជាថ្មីម្ដងទៀតហើយសំខាន់បំផុតនេះខ្ញុំសូមអំពាវនាវដល់បណ្ដាផេកទាំងឡាយចាសូមមេត្តាឈប់បញ្ឈប់នៅការបង្ហោះរូបរបស់បងអូនស្រីហើយពេលខ្លះគឺគេហៅថាកេងចំណេញកេងចំណេញលើរូបបងអូនដោយដាក់រូបអូនហើយបែរជាព័ត៌មានផ្សេងអញ្ចឹងអញ្ចឹងកុំយករូបភាពរបស់គាត់មកធ្វើអាជីវកម្មបន្តទៀតអីពីព្រោះថាយើងគួរតែនាំគ្នាជួយលុបបំបាត់ភាពអាម៉ាស់របស់ស្ត្រីដើម្បីជួយលើកតម្កើងស្ត្រីកម្ពុជារបស់យើងដូច្នេះអ្វីដែលជាភាពអាម៉ាស់យើងគួរតែលុបបំបាត់ឲ្យអស់ទៅបើមិនជាក្នុងមនុស្សម្នាក់នាំគ្នាបញ្ឈប់នឹងការចាយចាយរូបភាពមួយអ្នកទាំងអស់គ្នានឹងអាចធ្វើជាគំរូតាំងយើងដែរអញ្ចឹងគួរតែបញ្ឈប់ចាយចាយរូបនេះពីព្រោះថាវាបង្ហាញពីអារម្មណ៍បាក់ទឹកចិត្តទៅដល់សម័យខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងហើយទន្ទឹមនឹងសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមក៏ដូចជាអ្នកគាំទ្របងស្រីវ៉ានីឡាមួយចំនួននាំគ្នាខិតខំប្រឹងប្រែងលើកទឹកចិត្តគាត់ប៉ុន្តែបើសិនជាមនុស្សមួយក្តាប់ខ្លះនៅតែបំផ្លាញទឹកចិត្តគាត់យើងមិនអាចនិយាយថាយើងពិបាកក្នុងការអូសទាញទឹកចិត្តគាត់ឬក៏ឲ្យគាត់មានទឹកចិត្តល្អឡើងវិញយើងពិបាកហើយនេះខ្ញុំក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះជាសម្ដេចបេជោហ៊ុនសែនក៏ដូចជាសម្ដេចអតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលបើកចិត្តទូលាយផ្ដល់ឱកាសដល់បងស្រីវ៉ានីឡាក៏ដូចជាសមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមក្នុងការចូលរួមសិភានៅក្នុងផេករបស់សម្ដេចនៅក្នុងថ្ងៃនេះដែលចិត្តទូលាយរបស់លោកទាំងពីរដែលធ្វើឲ្យសិល្បករសិល្បការនេះកាន់តែមានទឹកចិត្តក្នុងការបំរើវិស័យសិល្បៈខ្មែរនិងមានទឹកចិត្តក្នុងការជួយលើកស្ទួយសិល្បៈជាតិយើងឲ្យកាន់តែមានភាពរីកចម្រើនឡើងហើយទាំងអស់នេះខ្ញុំក៏សូមធ្វើការដឹងគុណនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការដឹកនាំប្រទេសរបស់សម្ដេចតេជោហ៊ុនសែនដូចជាសម្ដេចអតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលធ្វើឲ្យប្រទេសកម្ពុជាមានសន្តិភាពហើយដែលអនុញ្ញាតឲ្យប្រទេសកម្ពុជារបស់យើងមានស្ថិរភាពល្អនិងមានសន្តិសុខសន្តិភាពនេះហើយដែលធ្វើឲ្យសិល្បករសិល្បករនេះអាចមានឱកាសនឹងបង្ហាញពីស្នាដៃរបស់ខ្លួនជាពិសេសតកតទៅនឹងការងារសិល្បៈនៅក្នុងទូទាំងអាស៊ានក៏ជាទូទាំងប្រទេសផងដែរសម្រាប់នីឡាវិញមានពាក្យពេចន៍អីចុងក្រោយទេបាទចាផងជាចុងក្រោយនេះខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលគាត់តែងតែគាំទ្ររួមនឹងខ្ញុំតាំងពីអាប៊ុំដំបូងរហូតមកដល់ពេលនេះហើយទោះបីជាពេលនេះនាងខ្ញុំជួបនៅបញ្ហាបែបនេះហើយគឺពួកគាត់មិនទៅណាចោចពីនាងខ្ញុំទេគឺគាត់នៅតែផ្ដល់ជាកម្លាំងចិត្តហើយនឹងសារលើកទឹកចិត្តជាច្រើនចំពោះរូបនឹងខ្ញុំហើយនឹងខ្ញុំក៏អរគុណទៅបងប្អូនដែលឈប់ចែកចាយនៅរូបរបស់នាងខ្ញុំដែលធ្វើឲ្យនាងខ្ញុំកាន់តែអាម៉ាស់ខ្លាំងជាងនេះហើយនឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងស្រឡាញ់នាងខ្ញុំក៏ដូចជាចាត់ទុកនាងខ្ញុំដូចជាបងស្រីប្អូនស្រីកូនក្មួយផងដែរចាដោយទោះបីជានាងខ្ញុំខុសឆ្គងខ្លាំងប៉ុណ្ណានាងខ្ញុំបានឃើញនៅសារលើកទឹកចិត្តរបស់បងប្អូនគឺធ្វើឲ្យនាងខ្ញុំរឹងមាំចា៎នាងខ្ញុំរឹងមាំហើយនាងខ្ញុំសូមតាំងចិត្តថានាងខ្ញុំនឹងខំប្រឹងធ្វើជាមនុស្សល្អជាគំរូមួយនៅក្នុងសង្គមហើយនាងខ្ញុំក៏តាំងចិត្តយ៉ាងមាំថានាងខ្ញុំនឹងចូលរួមការងារសង្គមឲ្យបានច្រើនហើយជាចុងក្រោយនាងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោហ៊ុនសែនដែលសម្ដេចបានផ្ដល់ឱកាសឲ្យនាងខ្ញុំចូលរួមបទសម្ភាសន៍នៅក្នុងថ្ងៃនេះផងដែរចា៎ហើយការសម្ភាសន៍សម្រាប់រូបនឹងខ្ញុំក្នុងថ្ងៃនេះគឺជាទឹកចិត្តខ្លាំងខ្លាមែនតើសម្រាប់រូបនឹងខ្ញុំធ្វើឲ្យនឹងខ្ញុំរងមមហើយនឹងអាចមានទឹកចិត្តដើរឈ្មោះទៅរកចាប់ជនខលខូចនោះឲ្យបានចា៎អរគុណចា៎បាទសូមអរគុណច្រើនដល់បងស្រីរួមទាំង
នៅនាមកងចាត់លក្ខណៈផងដែរបានផ្ដល់បទសម្ភាសសម្រាប់ Facebook សម្រាប់នាយកហ៊ុនសែនផ្ទាល់តែម្ដងហើយតាមរយៈបទសម្ភាសនេះទូនកជនប្រកាសជាបានដឹងពីអារម្មណ៍ពិតទឹកចិត្តពិតរបស់ប្អូនដែលកន្លងមកបានធ្វើឆ្កាំឆ្កងប៉ុន្តែពេលនេះគឺជាអ្វីដែលជាគំរូដ៏ល្អសម្រាប់ទូនកជនជាពិសេសមិត្តសិល្បករទាំងឡាយលើក្រោយទៀតកុំឲ្យមានបញ្ហាទាំងអស់នេះកើតឡើងអាសាជាថ្មីសម្រាប់មិត្តសិល្បករផ្សេងៗផងដែរអរគុណទូនកជនដែលបានតាមដានទស្សនានិកិច្ចសម្ភារនេះតាំងពីដើមរហូតដល់ចប់ហើយជាចុងក្រោយខ្ញុំបាទសូមអរគុណទូនកជនហើយសូមជូនពរទូនកជនជួបប្រទះតែសេចក្តីសុខគ្រប់ពេលវេលាផងដែរសូមជម្រាបលា